ទៅនឹងអាយវាទៅណាវាហាប្រឹងសវល់ហើយញ៉ឹមអត់ទេឃើញហ្នឹងអូអូឈប់មកទៅណូណូទៅទៅណាត្រូវណូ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 ធំណូណូណូទៅណូណូណូឡើងឡើងឡាទេណូឡើងឡាទេណាទេណូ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 អូតកែកែណាបើវាវានេះមកធ្លាក់ដឹកអាថ្មមកពោះវាទៀតក្រោមកខ្លាញ់មិញណាបើខ្លាញ់ធ្លាក់មកខ្លាញ់អូមិញមិនវាចូលក្នុងនងឯងចាបើមិនទេវាធ្លាក់មកពីលើធ្លាក់ពីលើមកបើធ្លាក់ពីលើនោះសកាកែដេញចឹកពីឯងកាកែដេញចឹកហ៎សកាកែដេញចឹកពោះបើមែនតកូនណៃឃើញហ៎ខ្ញុំធ្លាក់ពីលើហ្នឹងឯងតកូនណៃឃើញណែបើណាឃើញតពោះសកាកែណាតាហ៊ានចឹកពោះចឹកធ្លាក់លើនឹងមកហ្នឹងឯងចឹកធ្លាក់ទៅក្រោមកអឺចាអូយគេទៅពួយតែងាប់ក្នុងក្រាងាប់នៅណាស្ដាវារងរិចទៅផ្កណានហើយណៃណាក្នុងអាលូនេះលូនេះលូរែកបោកកំរោបទៅមែនវាធ្លាក់ចូលធ្លាក់ចូលលូលើមួកមែនបងប្អូនឥឡូវយើងទៅទស្សនានៅពោះដ៏ធំមួយនៅក្នុងវត្តតែម្ដងនៅក្នុងបលាំងព្រះនេះបងប្អូនមកកាមេរ៉ាចាប់ផិតលើតិចតាពោះនោះធំប៉ុណ្ណាហើយបងប្អូនអាចមើលខ្ញុំកំពុងទៅព្រឺសម្បល់ព្រឺរោមណែមិនដឹងថាពោះអីទេប៉ុន្តែមកនេះមកនេះនេះអឺពោះអីគេមិញពោះអីគេអត់ដឹងពោះអីបានប៉ុន្តែធំមកធំនៅកន្លែងហ្នឹងឯងនោះកាមេរ៉ាទៅចាប់ពីខាងនោះចាប់នោះចាប់រឿងឆ្ងាយអឺឥឡូវនេះពោះនេះទៀតឯណាណានេះទីនេះដែរទៀតអាយត្បងមកខ្លៃគ្និចហ្នឹងអើអាយហើយត្រអីចុះបោះវាពួយងាយពួយងាយពុខ িউ ណ៎ថតគេច្បាស់អត់ថតបាទឆែថតគ្នាជាប់អត់ជាប់មកនេះអ្ហាជាប់ណ៎ថតថតគ្នាជាប់នេះថតប្រឆាំងអត់ថតអត់ថតជាប់តអស់ហ្នឹងឲ្យពុំតិចពីណាណាស់ទៅណាស់ទៅទៅណាទៅណាបាត់ហើយនៅនឹងអាយវាទៅណាវាហាប្រឹងសវល់ហើយញ៉ឹមអត់ទេឃើញហ្នឹងអូអូឈប់មកទៅណូណូទៅទៅណាត្រូវណូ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 ធំណូណូណូទៅណូណូណូឡើងឡើងឡាទេណូឡើងឡាទេណាទេណូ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 ឡើងណូប៉ុណ្ណាមកយោពួយគេនេះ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 អឺមួយគេឡាទៀតអីគេឡាទៀតយ៉ាដាក់មកនេះនេះទៅមកទៀតខ្ញុំវាមិនបានទៅអើទៅណាទៅតែអីអឺឯណាអីហ្នឹងអីខ្ញុំវាឡាទៀតទៅនេះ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 ទៅណាអើទៅណាឯណាឯណាបបាយបបាយមកណាមកណាមកណាហេមកនេះមកណានេះមកកូនតើមានមកណាឯងមកនេះទៀតជុំជុំជុំឯងក៏ឡើងញញអង្ហ៎ហេ Hello Hello How are you អំប៉ៃយយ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 
បងប្អូននេះជាពស់ដែលកំពុងតែស្ដាប់ព្រះធម៌ប៉ុន្តែស្ដាប់ព្រះធម៌ហេចុះអានេះរត់តោះហ៎ចំប៉ងចំប៉ងអេមើលគេទៅនេះមើលគេទៅនេះអាយ៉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 ាគេរងពស់នេះជារងម៉ែនេះ Hello Hello how are you Are you miss me I love you សวัสดีครับហេចេញមកពស់ហេយកមកគេត្រៀមហើយគេត្រៀមហើយនេះដោយសារដល់គ្នានេះនេះអត់លកូនកុយស្កើតអត់ទេតែនេះគេហៅពូតកែតាហេនេះព្រៀនសត្វព្រៀនអើណាតែប៉ិតពូតកែបងប្អូនហើយនៅនេះខ្លាចអើអាដំបងធប់បងប្អូនមើលកូនសិលោកអីពូប៉ិនមេដៃហើយដំបងឡើងប៉ិនចៃម៉ែអើអើអាចុយច្បងឡើយអីយ៉ានេះមកអើយតើអើយតើអើយអូអញ្ចឹងណារ៉េយកទៅលាក់យកទៅលាក់វិញអើយអត់ទៅតើវិញទៅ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 ឡាសានវិញអាចចឹងហ៎ហេអាវិញទៅទៅអាវិញបានសុខអីមកវិញមកវិញធំឡើងឯណាឯណាណាទៅឡាបាត់ឯណាបាត់ដល់ណាមិនទុយនឹងមិនទុយណាអាចាំនេះគឺទុយណាណាឯណាឯណាម៉ែណាឃើញណាហ៎ខ្ញុំទៅវាកសកូនតែនេះមិនទុយណាណាមិនណាអត់ឃើញពស់ណាអត់ឃើញពស់ណាយកទៅហត់មកហ៎វាមានតែហត់ឲ្យវានោះបងប្អូនអូឆ្ងាយមើលឃើញណាពូបងប្អូនលេងនៅសុកសុកពូមកចូលវត្តកោះកឡោតែប៉ិតពូនឹងពូនេះទេពូពួយគេអាម៉ាប់ពូតកែពូតកែប៉ិនហក់វែងវែងមិនសើមិញខ្ញុំឃើញនេះដែរខ្ញុំឃើញពូមួយនៅក្រោមពីងហ្នឹងគេហៅពូពូវែងហើយបើតាមបងគ្រូចាតកាបញ្ជាក់ថាវត្តកោះកឡោនេះសបោពូចកាចាស់ហើយពូនេះពូវែងស្ងែវែងស្ងែអញ្ចឹងអានេះយើងប្រយ័ត្នផងដែរអានេះមិនដឹងវែងអីប៉ុន្តែមើលទៅដូចពូតកែប៉ុន្តែយើងមើលទៅចេះដកពពេលដកអីដែរនេះបងប្អូននៅក្រោមបលាំងព្រះនេះមិនលេខសោយមានគេចូលនៅក្នុងបលាំងព្រះនេះហើយណាគេណាឃើញអីគេឃើញនេះនៅបលាំងព្រះត្រាប់ពូមកនៅសុកសុកពូមកតែម្ដងអញ្ចឹងបងប្អូនប្រយ័ត្នប្រយែងនៅក្នុងវត្តក៏មកដែរពូតែប៉ិតគេនៅក្នុងវត្តបានសេចក្តីសុខសេចក្តីចម្រើនណាប៉ុន្តែយើងចេះតែប្រយ័ត្នអញ្ចឹងទៅមិនមកឆ្វាយគុំព្រះទេព្រោះមិនសឹងហ្មងពូវែកមួយដែរវែកនៅក្រោមពីងពូវែកនៅក្រោមពីងហ្នឹងហ្នឹងហើយពូវែកហើយយើងនេះស្មានតែពូធម្មតាខ្ញុំយកឈើទៅចាក់ដល់យកឈើទៅចាក់ទៅគ្មានអីគេដកទៅពេលមកងាក់ងែប៉ុន្តែអាចបានថតទុកដល់ថ្ងៃនេះនេះកូនសិស្សលោកឃើញកូនបងប្អូនអធិស្ឋានផងមិនមែនលេងសើចអីចង់សម្លាប់អីទេប៉ុន្តែគ្រាន់ថាដេញវាទៅឆ្ងាយមែនទេហ្នឹងហ្មងហ្នឹងហើយដេញវាទៅឆ្ងាយទៅព្រោះនៅវត្តខែនេះស្លឹកឈើជ្រុះបងប្អូនស្ដុកស្ដុកអញ្ចឹងទៅក៏វាមានពស់មានអីនៅណ៎ណាគ្រុនៅកន្លែងណាគ្រុនអីណាគូពូពូចាស់ចាស់នៅណាអត់ទៅយូរចាស់ចាស់ពីជំនាន់ណាមកអូមានតាំងសមាធិនេះព្រៃអញ្ចឹងហ៎បងប្អូនដេសា
ស្នោវាឡើងទៅណាមិញវាឡើងទៅណោះហ្នឹងអាត្មាថាអាត្មាតរិចវាចុះមកវាបលាញ់គ្នាវាធ្លាក់អស់ស្អីគេពួយរិចពួយរិចមិញរិចវាបលាញ់គ្នាមួយពួយហ្នឹងវាចឹករិចមិញអត់កាត់ប្រកាសយ៉ាវអូតកាកែណាបើវានេះមកធ្លាក់ដឹកអាត្មាមកពួយវាទៀតក្រោមកបលាញ់មិញណាបើកលាញ់ធ្លាក់មកវិញអូមិញមែនវាចូលក្នុងនោះឯងចាបើមែនទេវាធ្លាក់មកពីលើលាក់ពីលើមកបើធ្លាក់ពីលើនោះតកាកែដេញចឹកពីឯងតកាកែដេញចឹកហ៎សកាកែដេញចឹកពោះពោះមែនតើកូនឯងឃើញហ៎ខ្ញុំឆ្លាប់ទៅនឹងហ្នឹងឯងតើកូនឯងឃើញទេពោះស្មោះឃើញទេពោះសកាកែណាតាហ៊ានចឹកពោះចឹកធ្លាក់លើនឹងមកហ្នឹងឯងចឹកធ្លាក់ទៅក្រោមហ៎ឥឡូវវាឡើងទៅលើវិញពោះឡើងទៅលើវិញបារីទៅឡើងសកាកែហ៊ានចឹកពោះដែរចឹកអត់មកឃើញវាចឹកមែនឯងលេងនិយាយមែនតើសកាកែហ៊ានចឹកពោះចឹកហើយពោះមិនអត់លេបវាចាលេបហើយបើអាសកាកែដេញចឹកលូនដេញចឹកពីណាមកជិះពីលើវិញលើត្បូងមកអដល់ពេលកូនឯងឃើញស្មានពស់អីគេថាវារិចស្មានថាវាបលែងគ្នាទៅវាធ្លាក់វាខំគ្នាវាធ្លាក់វាចឹកគ្នាកណាកណានេះស្មានណាវាធ្លាក់ស្មានដោយអានៅក្រោមពីងមិនសើមិញមិនសើមិញក្រោមពីងហើយដល់ពេលយើងនេះតែពិតនៅវានៅលើដើមឈើនោះឯងបងប្អូនជាប្រយ័ត្នប្រយែងទៅបើព្រះអង្គគ្រូថាឃើញនៅណាឃើញតែនេះម្ដងឃើញពួយគេពួយបាច់ទៀតប៉ុណ្ណាហើយហើយត្រង់ដងទៀតពួយគេត្រង់ទឹកគ្រូហើយតែនេះនេះប៉ុណ្ណាហើយពួយគេឡើយណាត្រង់ប៉ុណ្ណាពួយគេអត់ដងពួយដែរឯណាឡើយណាឡើយណាពួចាន់ម៉ោមហ្នឹងឡើយណាឡើយណាទៅមើលទីណាឡើយណាខ្ញុំស្មានតែលបងរាក់ដាក់ខ្ញុំដល់ដើមហើយឃើញថ្ងៃយប់ថ្ងៃតែចេះណាលោកឯងបុយហក់មកខាងបាយណាពោះថ្ងៃណាកន្លែងណាកន្លែងណាថ្ងៃនោះអូនេះវាទៅកន្លែងនោះចុះនោះបាត់ហើយក្នុងវត្តណាកន្លែងនោះពោះឲ្យព្រឹកមិញមកគ្រូឃើញគ្រូប៉ុណ្ណាហើយគ្រូណាឯណាកន្លែងណាទៅចូលមើលទីគ្រូកន្លែងពោះអើកន្លែងនេះកន្លែងឯណាឯណាចាំទៅមើលទីកន្លែងដើមពួកសាំងកន្លែងណាកន្លែងដើមគ្រូចាត់ការឃើញទៅពោះឲ្យគេពោះព្រៃតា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 ណៅវាមកទៅអីយ៉ាវាមកពីណោមកមកពីណាមកពីខាងនោះជុំមកទៅបោមកមកដុតព្រៃអាយនេះខ្មុំនេះខ្មុំឯណាឯណាខ្មុំមកអាយធ្នូមួយទៀតខ្មុំអីប៉ុនកដៃហ្នឹងប៉ុនកដៃនេះប៉ុនខ្មុំអីប៉ុនមេជើងបងប្អូនទៅមើលកន្លែងពោះចាតកាឃើញឯណាពោះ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 ប៉ុណ្ណាមើលជើងមកដៃមកម៉ែបងនេះវាជិះពីខាងនេះឃើញឃើញស្មានណាចាហើយប្រឹងមិនណាអឺបាញ់ទឹកលោកគ្រូឆៃចាប់ពូហើយណាគេអ្នកដេញវាមែនអត់គេដេញគេចូលក្នុងហ្នឹងដែរចូលក្នុងនឹងខ្លួនឯងចូលទៅបាត់ចូលវត្តកោះកឡោសប្រៃអញ្ចឹងមើលទៅលេងសើពួនឯងឃើញនឹងក្នុងអស់ហ្នឹងឯងវាចេញមកពីនោះហើយអានកាមុននៅពីពូពីពួយគេនេះនេះពួយគេពួយគេពូនេះមកពូចាពូពូប្រៃពូប្រៃពួយហើយនឹងពួយគេស្កាមកទៅឃើញពូពូសអត់ហ្នឹងពួយទេប៉ុណ្ណាប៉ុណ្ណីឯងមិនក៏ដែរបាទវិញដែរអូឃើញហ្មងបាទឃើញអត់ពួកក្នុងច្រើនហ្នឹងម៉េចពួយគេទៅពួយតែងប់ក្នុងច្រើនងប់នៅណាស្នាវាអង្រិចប៉ុនប៉ុណ្ណាហ្នឹងណាក្នុងអាលូនេះលូណាលូវាបោកកំរប់ទៅមែនវាធ្លាក់ចូលធ្លាក់ចូលលូលមួយមែនធ្លាក់ចូលទៅបាទពីនោះលបងឆ្កេះមកវិញអូនេះអញ្ចឹងវានៅក្នុងនេះទៀតហើយចឹងអត់អឺឯណាគេមិនចាំពូកាមកែម
បងឯងមិនគិតពីងយើងអាពុះឈូនអីគេអីគេ vibe ហីមែនបាទ vibe មិនលឺឡើយណាតែគុំអស់ស្អីមកស៊ីនៅឡើយនងទៀតតើហ៊ានទៅមាននេះដែរមានអីគេមានអង្កែបដែរមានកែអត់នេះអត់ហ៊ាននេះហ្នឹងណាកែអត់ហ៊ានណាបងប្អូនទស្សនភាពលេងមែនលេងនេះគឺឃើញពស់នៅវត្តអាសាឃើញនៅពេលចឹងទៅមិញថតលេងនឹងពស់ទូចទេបន្តែក្រាន់បច្ចៈបងប្អូនថានៅវត្តកោះកឡនេះពេលខ្លះវាឃើញដែរហើយដីសាស្ដុកស្ដុកនេះមិនមែនស្ដុកអីទេដីសាតែខែនេះវាស្លឹកឈើជ្រុះការមកថ្ងៃត្បូងខ្ញុំអត់ដឹងខ្ញុំវាយពស់ងាប់អស់ទីវាយពស់ឯណានេះមួយនោះមួយគួយគេបើពស់អង្គឡាញហូតដឹងពស់អីដែរប៉ុណ្ណាអាពស់លឿងពស់លឿងបាទអូបែកថ្ងៃអាពស់លឿងពស់លឿងខ្ញុំវាយចោលក្នុងហីបងអានោះពស់អីណាអីគេខ្មុំប៉ុណ្ណាហើយអីណាមើលឃើញណាមែនៗខ្មុំអីអូនខ្មុំមែនតើបងប្អូនអានេះបានធំមកគេនេះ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 អានោះតូចហើយខ្មុំអាចកែអានោះខ្មុំអាចកែអីខ្មុំវាតូចចឹងបងប្អូនប្រយ័ត្នប្រយែងផងរិះសារតំបន់នេះគឺណាមានអីគេណាឡៃណាមានហើយអីណាដែរឃើញដែរមែនអូចោលណាពូតកែអូពូអីគេខៀវខៀវពូតកែមែនហើយពូអីគេនោះពូតកែហ្នឹងបងប្អូនចឹងប៉ុណ្ណឹងសិនចុះក្រាន់ចង់បញ្ជាក់បងប្អូនថាមិញដេញពូលេងឲ្យវារត់ចេញពីកន្លែងសុវត្ថិភាពនេះជារាមវត្តកោះកឡបងប្អូននៅរដូវប្រាំងរីងហួតហាហែងទាំងអស់ហើយនេះឃើញបងប្អូននេះព្រះវិហារមានដើមថ្នោតមានអីនេះពោទិព្រឹកសាលាឆាននៅកន្លែងពោះមិញកន្លែងដេញពោះមិញហើយពោទិព្រឹកក៏ងប់បាក់មេឃបាក់ធាងហើយដោយសារអីខែនេះខែប្រាំងហើយដើមថ្នោតបងប្អូនណាដើមថ្នោតហើយនៅនោះសាលាបល័យនៅកត់គ្រូចារតការហើយប៉ុណ្ណឹងសិនចុះបងប្អូនប្រយ័ត្នប្រយែងអ្នកនរគ្នាខែនេះពោះវាចេញមកក្រៅដោយសារតែក្តៅ